ធត់ណាស់ຕົកចន់លើຕົកម្ដាយខ្យល់ក៏ស្លាប់កូនជិះម៉ូតូទៅបួសមុខភ្លើងត្រូវបានរថយន្តបុកពីក្រោយស្លាប់ម្នាក់បន្ថែមទៀតសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សពិតជារឿងរ៉ាវដ៏គួរឲ្យតក់ស្លុតចិត្តពិតមែនមិនថារឿងនេះកើតឡើងចំពោះអ្នកណាគ្រប់គ្នាសុទ្ធតែមិនអាចធ្វើចិត្តបាននោះទេជាក់ស្ដែងមានរឿងរ៉ាវមួយបានកើតឡើងខណៈដែលក្រុមគ្រួសារកំពុងទៅជួបទុក្ខធំក្នុងការបាត់បង់ម្ដាយជាទីស្រឡាញ់ដែលបានស្លាប់ដោយសារតែជំងឺខ្យល់កខណៈដែលកូនកូនកំពុងតែនាំគ្នាធ្វើពិធីបុណ្យឲ្យម្ដាយហើយកូនប្រុសម្នាក់បានជិះម៉ូតូទៅបួសនៅមុខភ្លើងជូនម្ដាយតែបែរជាជួបគ្រូអកុសលត្រូវបានរថយន្តមួយគ្រឿងបុកពីក្រោយបណ្ដាលឲ្យស្លាប់ម្នាក់បន្ថែមទៀតតែម្ដងត្រូវបានយកសពទាំងពីរអ្នកម្ដាយកូននេះមកធ្វើបុណ្យរួមគ្នាក្នុងនោះយើងតាមគណនី Facebook ឈ្មោះហុកវិចិត្រាបានបង្ហោះកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2019ថាមីងខ្ញុំគាត់ផុតដោយសារខ្យល់កម្សិលមិញប្អូនខ្ញុំជិះម៉ូតូទៅវត្តដើម្បីបួសមុខភ្លើងជូនដំណើរម្ដាយតែត្រូវបានឡានគេបុកពីក្រោយផុតម្នាក់បន្ថែមទៀតប៉ិតជាពិបាកទទួលយកណាស់បើជាម្ដងទាំងពីរនាក់សូមឲ្យវិញ្ញាណក្ខន្ធអ្នកមីងនិងប្អូនប្រុសបានទៅកាន់ទីស្ងប់សុខទុកចន់លើតុកសូមបងបងសមត្ថកិច្ចជួយរកម្ចាស់រថយន្តនេះផងខ្ញុំបាត់បង់ប្អូនប្រុសម្នាក់ទៀតហើយនេះជាការលើកឡើងរបស់ម្ចាស់គណនីខាងលើនាងខ្ញុំអាចស្នាប់កម្មវិធី TV SB 99វិនិតីសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជា